វិធីធ្វើជ្រក់ជើងមាន់មិនមែនគ្រាន់តែយើងបុកទឹកត្រីកោះកុងធម្មតាស្រោចទៅលើជើងមាន់ទេបងប្អូនគឺថាទឹកត្រីកោះកុងរបស់យើងហ្នឹងគឺយើងបុកឲ្យរសជាតិដិតប្រៃផ្អែមជូរហឹរឲ្យមុតស្អាតគ្រឿងគ្នាទៅធ្វើឲ្យគ្រឿងជើងមាន់របស់យើងហ្នឹងគឺថាចូលជាតិគ្នាល្អជាមួយនឹងជើងមាន់ហើយជើងមាន់របស់យើងគឺថាមានរសជាតិប្រៃផ្អែមជូរហឹរគឺថាដិតមុតឆ្ងាញ់ណាបងប្អូនដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញជូនបងប្អូនពីរបៀបលាយគ្រឿងផ្សំគ្រឿងជើងមាន់យើងដែលថាផ្សំយ៉ាងណាយើងលាយគ្រឿងអីខ្លះទៅធ្វើឲ្យជើងមាន់របស់យើងមានរសជាតិដិតមុតឆ្ងាញ់ហើយញ៉ាំទៅគឺថាជក់មាត់ចង់ញ៉ាំទៀតទៅបងប្អូនដូច្នេះសូមបងប្អូនទស្សនាពីគ្រឿងផ្សំនិងវិធីធ្វើទាំងអស់គ្នាសម្រាប់គ្រឿងផ្សំសម្រាប់ធ្វើជ្រក់យើងមានជើងមាន់គឺថាជើងមាន់នេះចំនួនកន្លះគីឡូបងប្អូននឹងខ្ញុំឲ្យគេកាប់ហើយរួចជាស្រេចដោយសារតែកបិតយើងមិនសូវមុតទេបងប្អូនអញ្ចឹងយើងទិញនៅផ្សារគេមានកបិតមុតស្រាប់ហើយអញ្ចឹងយើងឲ្យគេកាប់ទៅហើយទៅស្រួលយើងយកមកដកគ្រាន់តែលាងទឹកច្របាច់អំបិលគឺថាយើងឆាប់បានធ្វើហើយសម្រាប់វិធីសម្អាតជើងមាន់នៅដែរយើងធ្វើការចាក់អំបិលចូលបងប្អូនមកស្ពាព្រីស្ពាទៅសម្យើងច្របាច់កោច្របាច់កោច្របាច់ដើម្បីឲ្យចេញទឹកអំអិលពីជើងមាន់បានស្អាតល្អហើយពេលដែលយើងយកទៅធ្វើញ៉ាំគឺថាញ៉ាំទៅគឺថាស្និតមាត់មែនតែនបងប្អូនយើងធ្វើខ្លួនឯងអញ្ចឹងគឺថាយើងលាងទឹកបានស្អាតល្អមែនតែនហើយទឹកនេះដែរនឹងខ្ញុំច្របាច់លាងច្រើនទឹកមែនតែនដើម្បីឲ្យជើងមាន់របស់យើងនឹងលាងទៅគឺថាស្អាតល្អបងប្អូនបន្ទាប់ពីលាងទឹករួចរាល់ហើយយើងមកធ្វើការស្ងោជើងមាន់សម្រាប់ជើងមាន់នេះដែរយើងដាក់ម្ដែងស្លឹកក្រូចសើចហើយនឹងកោស្លឹកគ្រៃដើម្បីកាត់ឆ្អាបបងប្អូនហើយដល់ពេលដែលយើងស្ងោរដាក់ចោលទៅយើងស្ងោរវាប្រហែលជាខ្ទង់15នាទីទៅបងប្អូនឲ្យជើងមាន់យើងឆ្អិនល្អហើយយើងមកធ្វើការហាន់គ្រឿងជើងមាន់របស់យើងម្ដងសម្រាប់គ្រឿងជើងមាន់នេះដែរខ្ញុំដាក់ម្ដែងស្លឹកក្រូចសើចកោស្លឹកគ្រៃសម្រាប់គ្រឿងនេះដែរបងប្អូនដាក់តាមលៃតាមចំនួនជើងមាន់ដែលបងប្អូនធ្វើទៅបងប្អូនធ្វើ1គីឡូបងប្អូនដាក់តាមហ្នឹងណាបងប្អូនសម្រាប់នឹងខ្ញុំធ្វើតែកន្លះគីឡូទេនឹងខ្ញុំប៉ានស្មានចំនួនដែលយើងដាក់ទៅស្មើសាច់ស្មើគ្រឿងណាអញ្ចឹងនឹងខ្ញុំដាក់តែប៉ុណ្្នឹងទេបន្ទាប់ពីជើងមាន់យើងឆ្អិនហើយនឹងខ្ញុំយកមកលាងទឹកម្សាទៀតដើម្បីឲ្យចេញកតិកខ្មៅខ្មៅដែលពេលដែលយើងស្ងោរបងប្អូននៅជើងមាន់ហ្នឹងនឹងខ្ញុំយកមកលាងទឹកមកទឹកពីទឹកហើយចាំនឹងខ្ញុំយកមកត្រាំតកកឲ្យវារឹងសាច់នៅពេលដែលយើងយកទៅធ្វើជ្រក់គឺថាជ្រក់របស់យើងហ្នឹងគឺថាសាច់វារឹងល្អហើយបន្ទាប់មកទៀតយើងមកធ្វើការបុកទឹកត្រីសម្រាប់នឹងខ្ញុំថ្ងៃនេះដែរនឹងខ្ញុំអត់បានបុកទេនឹងខ្ញុំយកមកកិនតែម្ដងដោយសារតែខ្ជិលបុកក៏បងប្អូនប្រើពេលយូរឲ្យនឹងខ្ញុំដាក់អំបិលមួយចុងស្លាបព្រាប៊ីចេងកន្លះស្លាបព្រាម្សៅស៊ុបបាយជាកន្លះស្លាបព្រាបងប្អូនហើយទឹកត្រីនឹងចំនួន4ស្លាបព្រាបងប្អូនកំភ្លេចលួចអំបិលបន្តិចទេបងប្អូនដើម្បីឲ្យរសជាតិយើងគឺមុតដិតឆ្ងាញ់ណាហើយបន្តមកទៀតនឹងខ្ញុំបន្ថែមស្ករសមួយស្លាបព្រាមួយស្លាបព្រាបាយនឹងហើយស្ករត្នោតមួយស្លាបព្រាដូចគ្នាបងប្អូនមួយស្លាបព្រានឹងរៀងពេញទៅហើយនឹងខ្ញុំច្របាច់ក្រូចឆ្មារចូលក្រូចឆ្មារនេះនឹងខ្ញុំដាក់ចំនួន3ផ្លែយើងដាក់គ្រឿងផ្សំគ្រឿងប៉ុណ្ណឹងហើយយើងភ្លក់សិនណាបងប្អូនទុកថាបើសិនជាស្ទើអីអញ្ចឹងយើងអាចបន្ថែមគ្រឿងពីលើទៀតបានអញ្ចឹងក្រូចឆ្មារនេះខ្ញុំច្របាច់ចំនួន3ផ្លែហើយនឹងខ្ញុំធ្វើការក្រឡុកម្សាទៀតដើម្បីឲ្យគ្រឿងនឹងវាឆាប់រលាយគ្នាបានល្អបងប្អូនទឹកត្រីរបស់យើងគឺថារួចរាល់ហើយ
ឃើញថាទឹកត្រីរបស់យើងហ្នឹងគឺខាប់ល្អមែនតើបងប្អូនទឹកត្រីបុករបស់យើងហ្នឹងគឺខាប់បែបហ្នឹងបានឆ្ងាញ់ហើយនេះខ្ញុំភ្លក់ទៅគឺថារសជាតិគឺល្មមឆ្ងាញ់តែម្ដងប្រៃផ្អែមជូរហឹរគឺថាដិតស្មើគ្រឿងគ្នាល្អមែនតើរដងពេលនេះខ្ញុំលាយទឹកត្រីអញ្ចឹងណាវារៀងស្ទើរជូរស្ទើរផ្អែមស្ទើរប្រៃបន្តិចបន្តួចអញ្ចឹងណាតែសម្រាប់នេះខ្ញុំលាយថ្ងៃនេះគឺថាគឺគ្រឿងស្មើគ្នាមុតស្មើគ្នាល្អតែម្ដងបងប្អូនលាយតែម្សាហើយគឺថាឆ្ងាញ់ហ្មងហើយនៅពេលដែលយើងលាយហើយយើងចាក់គ្រឿងដែលយើងហាន់ហើយហើយនឹងជើងមាន់ហ្នឹងគឺថាយើងកូរចូលគ្នាឲ្យបានសព្វល្អទៅឲ្យវាចូលជាតិទៅហើយជើងមាន់នេះយើងត្រាំជាមួយទឹកកកឲ្យសាច់វាឡើងរឹងអញ្ចឹងនៅពេលដែលយើងញ៉ាំទៅគឺថាជ្រប់ជ្រប់ឆ្ងាញ់ហើយវីដេអូវិធីធ្វើជ្រក់ជើងមាន់របស់នាងខ្ញុំគឺថាមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនជម្រាបលាបាយបាយ